ជំរាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube Emma TT ជាមួយនឹងព័ត៌មានខ្លីៗចាអញ្ចឹងសម្រាប់ព័ត៌មានសិល្បៈទី1គឺដាក់ចំណងជើងថាចង់ដឹងទេថាប្រាក់ចំណូលរ៉ូប៊ីមួយខែមួយខែរកបានប៉ុណ្ណាចាតារាចម្រៀងស្រីដែលមានមិត្តយុវវ័យពេញនិយមគាំទ្រតាមរយៈការច្រៀងបទញាក់កន្ត្រាក់អារម្មណ៍នោះគឺកញ្ញារ៉ូប៊ីដែលនាពេលបច្ចុប្បន្ននេះនាងហាក់ឡើងកោតខ្លាំងបន្ទាប់ពីផ្ទុះនៅបាត់មន់ស្រែកញ្ញារ៉ូប៊ីបានធ្វើឲ្យមិត្តរួមអាជីពជាច្រើនមានការភ្ញាក់ផ្អើលព្រោះការចាប់អាជីពចម្រៀងរបស់នាងកាក់កបខ្លាំងជាពិសេសទៅទៀតនោះគឺតារាចម្រៀងស្រីដែលពូកែរាំមួយនេះអាចរកប្រាក់ចំណូលបានជាង10,000ដុល្លារក្នុងមួយខែទៀតផងតាមរយៈការប្រែប្រួលកេរ្តិ៍ឈ្មោះនេះរ៉ូប៊ីដែលទៅខ្លាំងជាតារាចម្រៀងជាង2ឆ្នាំសោះតែនាងទិញបានផ្ទះដល់ទៅ3គឺផ្ទះ2ល្វែងតម្លៃខ្ទង់200,000ដុល្លារនៅទូមុខផ្សារពោធិ៍ចិនតុងដែលទិញផ្ដាច់នឹងផ្ទះវីឡាតម្លៃ150,000ដុល្លារនៅបរិយាបញ្ហួតបឹងស្នោដែលនាងអះអាងថាទិញបង់រំលោះមួយខែជាង1,000ដុល្លារចាអញ្ចឹងប្រាក់ចំណូលរបស់រ៉ាប៊ីគឺមួយខែមួយខែជាង10,000ដុល្លារឯណោះចាដែលគាត់រកបានតាមរយៈការប្រគំតន្ត្រីនេះនេះចាអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតដែលបានដាក់ចំណងជើងថាលៀងសុផាឡែនបាត់បង់ឱកាសធំដល់កម្រមានចាគួរឲ្យសោកស្ដាយមែនទែនតារាចម្រៀងស្រីដែលស្ថិតនៅក្នុងទ្រនំចាផលិតកម្មភ្លេង Record លៀងសុផាឡែនមានកម្រងនឹងចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019នេះប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយការសម្ភាសរបស់នាងគឺមិនទទួលបានជោគជ័យនោះទេនាងបានត្រឹមតែបង្ហាញការសោកស្ដាយជាខ្លាំងព្រោះនេះជាឱកាសល្អរបស់នាងដែលអាចកើប្រាក់ចំណូលបាននៅក្នុងរដូវភ្លៀងនេះសុផាឡែនរៀបរាប់ទាំងសោកស្ដាយថានេះជាលើកដំបូងដែលខ្ញុំមានឱកាសបានចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកប៉ុន្តែគួរឲ្យសោកស្ដាយពេលនេះបំណងរបស់នាងខ្ញុំបានអាក់ខានទៅវិញដោយសារការសម្ភាសមិនទទួលបានជោគជ័យចាអញ្ចឹងមានតារាយើងចាមួយចំនួនដែរដែលគាត់ធ្វើការសម្ភាសតែមិនទទួលបានជោគជ័យណាចាឥឡូវនេះគឺមានលោកសុផាឡែនមួយទៀតហើយដែលគាត់ត្រូវបរាជ័យមិនបានទៅសម្ដែងដោយសារការសម្ភាសហ្នឹងចាចាអញ្ចឹងសម្រាប់ព័ត៌មានខ្លីពី Channel នាងខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកនាងជួបគ្នានៅវីដេអូក្រោយៗទៀត